រំជួលចិត្តមែនកូនស្រីរៀបការរួចត្រូវទៅរស់នៅខាងប្តីងាកមកបដ័យអពុកយំយកយំយកព្រោះតែមិនដាច់ចិត្តគ្លៀតពីកូនថ្មីថ្មីនេះមានរឿងរ៉ាវមួយទៀតត្រូវតែធ្វើឲ្យមានការហួចចិត្តនៅលើមណ្ដាយសង្គមដែលមានអពុកម្នាក់បាត់បង់អារម្មណ៍មិនជាប់យំយោកយំយកដោយកូនក្មេងព្រោះតែកូនស្រីរៀបការរួចត្រូវទៅរស់នៅជាមួយគ្រួសារខាងប្តី រឿងរ៉ាវមួយនេះដែរបានកើតឡើងនៅប្រទេសវៀតណាមដែលព័ត៌មានបានដឹងផងថាឪពុករូបនេះត្រូវជួលកូនស្រីទៅរៀបការនឹងទៅរស់នៅខាងប្តីតែដោយសារតែទប់អារម្មណ៍មិនជាប់តំណងអ្នកស្រឡាញ់កូនស្រីពេកនោះបើក៏ស្រាប់តែសម្រត់ទឹកភ្នែកម៉ាត់ៗយំអោបកូនស្រីយ៉ាងណែនហាក់មិនចង់ឲ្យកូនឃ្លាតឆ្ងាយចាក់ចែងពីផ្ទះរបស់ខ្លួនឡើយបើឯកូនស្រីវិញឃើញឪពុកយំបែបនេះ បាទក៏មិនដែលចិត្តដូចគ្នាងៀងក៏អោបលួងឪពុកដល់ក டை ស្រឡាញ់តែក៏ទប់តប់អារម្មណ៍មិនជាប់ដូចគ្នាបាទស្រាប់តែយងអោបគ្នាពីអ្នកអពុកកូនតែម្ដងឃើញហើយពិតជាគួរឲ្យរំជួលចិត្តផងដែរជាងណាមិនបើតាមបើតាមពិតទៅផ្ទះកូនកំឡោះគឺមិនឆ្ងាយប៉ុន្មានទេហើយបើតាមបរិមាណបានដូចផងទៅថាគឺមានចម្ងាយ45គីឡូម៉ែត្រពីកូន ព <laughs> ីតែគុណក្រមុំតែបំណងដោយម្នាក់រស់នៅស្រុកណាមដានម្នាក់ទៀតរស់នៅស្រុកដូលុនដែលអាចទៅលេងគ្នាទៅវិញទៅមកបានបច្ចាណកក៏ដោយទឹកចិត្តជាពុបតែងតែនៅស្រឡាញ់បារម្ភកូនជនិតបើធ្លាប់តែចិញ្ចឹមមើលថែរក្សាមកទាំងពីតូចដល់ត្រូវមកក្លិបឆ្ងាយបែបនេះពិតតែធ្វើឲ្យអារម្មណ៍បាទអន់គំដែងឬកំដែងកំដែង បានទៅដល់ឋានៈសម្រាប់តំបន់ភ្ន័យបាទនេះតែម្ដងបាទនេះជារឿយៗថានេះជាទឹកចិត្តឪពុកគະណះគឺមិនចង់ឲ្យកូនឆ្លៀតឆ្ងាយពីខ្លួនទេបាទខ្លាចគេធ្វើបាបឬក៏មានបញ្ហាមួយតើណាហើយជាភាសាបងប្អូនដឹងហើយចំពោះកូនស្រីតើនោះនៅខាងកូនប្រុសគឺវាមិនស្អាតល្អប៉ុន្មានទេបាទហើយចំពោះប៉ារ៉ាមីនដែរគឺមានតែបណ្ដេះទេបាទសមអគុណសូមជម្រាបលា